ធម្មតាមនុស្សទេវតាអីទាំងអស់ដោយច្រើនហ្នឹងគឺចិត្តតែចង់បានអ្វីអ្វីដោយចិត្តតែដល់ទៅបញ្ញាវានៅត្រង់ឯថាមកអប់រំចិត្តនេះឲ្យព្រមទៅតាមហេតុផលបរមត្តវិញអត់ចិត្តទៅទៀមទាឲ្យដូចចិត្តទេនេះទៅអាចលះទិដ្ឋិតណ្ហានឹងគឺដោះស្រាយបញ្ហាសម្រាប់ជារៀងរហូតគឺនិព្វានសម្បត្តិដោយបញ្ញានេះឯងចឹងឃើញទេព្រះពុទ្ធអង្គត្រាស់ដឹងវាសំខាន់ត្រង់កន្លែងហ្នឹងណាយើងយើងយើងមើលមើលដែលដែលយើងអត់តាន់បានស្ដាប់ធម៌របស់ព្រះអង្គអត់តាន់មានយោនិសោមអ្នកសិកាដើម្បីសិក្សាហេតុផលបរមត្តសត្វលោកយើងចិត្តតែចង់បានអ្វីអ្វីដូចចិត្តនឹងឯងអញ្ចឹងបានវាអត់ចេះឆ្អែតឆ្អន់ហើយវាទៅជារោគអ៊ុណូលោកោអតិតោតណ្ហាទាសោហ្នឹងហ្នឹងឯងហើយដល់អត់បានដូចចិត្តទៅតោះហើយមានចេះតែបានតាមចិត្តឯណាបើអ្វីអ្វីវាមិនមែនណានាចង់បានអីបាននឹងណាចង់បានអីបាននឹងអញ្ចឹងមានអបាយភូមិអីមានណាចង់កើតអបាយភូមិកើតមកជាមនុស្សមានណាចង់ក្រមានណាចង់ធ្វើអ្នកតូចអញ្ចឹងវាចេះតែបានអស់ហើយហ្នឹងឯងមិនមែនចេះតែបានតាមចិត្តចង់ទេអ្វីអ្វីមានហេតុត្រឹមត្រូវហ្នឹងឯងហេតុផលបរមត្តតែយើងអប់រំបញ្ញានេះឯងបានយើងដឹងហេតុផលបរមត្តទៅចិត្តវាស្ងប់ទៅទៀតហេតុផលបរមត្តនឹងដល់ទៅប្រកាសនៅលក្ខណៈកិច្ចផលបតតឋានកើតអាស្រ័យបច្ច័យទៅមានសាមញ្ញលក្ខណៈនេះស្មើគ្នាណាហេតុផលបរមត្តកាយវេទនាចិត្តធัวយើងហ្នឹងហើយនឹងកាយវេទនាចិត្តធัวអ្នកដទៃកាយវេទនាចិត្តធัวទេវតាស្មើគ្នាណាអត់ចាំបាច់យើងថាទៅបានកាយទេវតាឬក៏វិញ្ញាណទេវតាវិញ្ញាណប្រអិនអីទេកាយវេទនាចិត្តធัวយើងនេះណាកុំឲ្យថាខ្ញុំក្រណាស់គិតតែពីរឿងក្រមាសប្រាក់លុយកាក់តាមបាននេះកាយវេទនាចិត្តធัวនោះសំខាន់ណាស់បើយើងចេះយកមកប្រើប្រាស់ដោយអំណាចនៃសតិប្បដ្ឋានណាឲ្យសម្រេចលោកតរៈធัวបានណាសម្បត្តិដែលយើងមានណាគ្រាន់តែយើងអត់ចេះប្រើទេប៉ុណ្ណឹងតាហើយយើងគិតតែពីរឿងក្រអីក្រអីខាងក្រៅទៅកាយវេទនាចិត្តធัวជាទីតាំងនៃសតិឲ្យសម្រេចលោកតរៈធัวជាទីពឹងណាលោកយៈលោកតរោធម្មោអង្គធัวរបស់អត្តទីបាហ្នឹងហ្នឹងឯងដល់តែយើងបានដឹងអញ្ចឹងទៅយើងអត់ចាំបាច់បានកាយវេទនាចិត្តធัวដូចអ្នកដទៃទេគ្រាន់តែមិនប្រកាន់កាយវេទនាចិត្តធัวឬនាមរូបយើងនេះមិនចាប់មិនប្រកាន់ណាអប់រំចម្រើនទេពឋានទៅពុទ្ធបរិស័ទឃើញលក្ខណៈរបស់ទេពឋានគឺការមិនចាប់មិនប្រកាន់ណាផ្ទុយពីតណ្ហាដែលត្រូវការកាយវេទនាចិត្តធัวត្រូវការរូបវេទនាសញ្ញាសង្ខារវិញ្ញាណត្រូវការវេទនាសោយអារម្មណ៍យ៉ាងដទៃដូចនៅនេះដូចនៅនោះអីអីហ្នឹងចឹងទៅអាហ្នឹងវាតណ្ហាតែសតិប្បដ្ឋានវាផ្ទុយពីតណ្ហាអត់ចាំបាច់ត្រូវការរបស់ដែលអត់ទេសំបីរបស់ដែលកំពុងមាននេះដូចលឺនេះមិនចាប់ប្រកាន់ថាជាយើងហើយស្រេចសោតវិញ្ញាណធ្វើសវនកិច្ចហើយចាំបាច់ទៅយកសោតវិញ្ញាណទេវតាប្រអិនលឺសំឡេងទេពនឹងយកមកធ្វើអីបាទកំពុងលឺនេះវាមិនមែនជាយើងហើយហ្នឹងនេះឯងជាដំណើរទៅព្រះនិព្វានមិនមែនដំណើរទៅរកភពទេហ្នឹងឯបញ្ញាសំខាន់អញ្ចឹងតែដែលធ្វើឲ្យមានសេចក្តីសុខរឿយរឿយទៅនិព្វានអ្នកសបាយាបដិបទាបដិបទាជាទីសបាយទៅកាន់ព្រះនិព្វានណាទៅរកការអស់ប្រកាន់ណានឹងឯងតែសូមអនុមោទនាប៉ុណ្ណឹងចា។